គ្នាប្រកាសជាបានតាមដាន live របស់ Speed ហើយនៅក្នុង YouTube របស់គាត់ហើយយើងឃើញថាការ live ពីយប់មិញគឺមានការទស្សនាច្រើនមែនទែនរហូតដល់ 30,000 ជាងក្នុងការ live ខ្ញុំតាមដានមើលហើយការ live គឺមានការ delay ច្រើនដងមែនទែនហើយរហូតដល់ម៉ោង 9:45 នាទីទើប live ជាស្ថាពរហើយយើង live បានត្រឹមតា50នាទីតែប៉ុណ្ណោះប៉ុន្តែជាក់ស្ដែង50នាទីហ្នឹងគឺទទួលបានការគាំទ្រច្រើនមែនទែនមានការផ្សព្វផ្សាយគឺបានធំទូលាយមែនទែនបើយើងសង្ខេបពីការ live bus speed គឺមានចំណុចសំខាន់ចំនួនមួយចំនួនដែលគាត់បានបង្ហាញទៅលើពិភពលោកហើយបើសិនជាគ្នាយើងមួយចំនួនអត់ទាន់ស្គាល់ speed ទេ ISO speed channel YouTube របស់គាត់គឺគាត់ជា YouTuber អាមេរិកម្នាក់ដែលល្បីមែនទែនទូទាំងពិភពលោកមាន fan គាំទ្រច្រើនមែនទែននៅប្រទេសជាច្រើនទៀតដែលកំពុងអភិវឌ្ឍនឹងប្រទេសអភិវឌ្ឍដូចជាជប៉ុនដូចជាប្រទេសកូរ៉េប្រទេសថៃប្រទេសវៀតណាមផងដែរគឺយើងឃើញថានៅពេលដែលគាត់ទៅ live គឺមានអ្នកមើលតាមដានច្រើនមែនទែនអញ្ចឹងនៅពេលដែលគាត់មកធ្វើវីដេអូនៅឬក៏ live នៅប្រទេសកម្ពុជារបស់យើងយើងប្រកាសជាបានបង្ហាញពីប្រទេសយើងទៅប្រទេសទាំងនោះហើយដែលគាត់បាន follow speed អញ្ចឹងណាអញ្ចឹងវាគឺជាការបង្ហាញដ៏ធំមួយហើយចំណុចមួយចំនួនដែលខ្ញុំបានឃើញនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងបង្ហាញគ្នាយើងនៅក្នុងវីដេអូនេះអញ្ចឹងចំណុចទី1នៅពេលដែលគាត់ចូលទៅវោគ្នាប្រកាសជាឃើញហីមានប្អូនម្នាក់ដែលគាត់យកនំមកកោខ្មែរយើងឲ្យគាត់ភ្លក់អញ្ចឹងគាត់ទៅសាកថានំមកកោនឹងឆ្ងាញ់មែនតើយ៉ានំមកកោនឹងឆ្ងាញ់មែនតើវាមានខ្ទិះខាងក្នុងទៀតអញ្ចឹងនេះគឺយើងបានបង្ហាញអំពីម្ហូបខ្មែរមួយហីគឺតាក់ទងទៅនំមកកោដែលល្បីនៅសៀមរាបបន្តមកទៀតគឺស្ពីតបានរហូតដល់មានពេលមួយគឺស្ពីតទទួលបាននៅ subscriber រហូតទៅដល់30មាន30លាននាក់នៅក្នុង YouTube របស់គាត់ហើយគាត់ក៏ធ្វើការអបអរសាទរនៅទីតាំងដែលគាត់ live ហ្នឹងខ្ញុំមិនដឹងថាទីតាំងណាហើយប៉ាត់ប្រកាសទេប្រហែលជានៅ Pop City មិនទៅតែថាឃើញមានភ្លើងមានកន្លែងញ៉ាំអីមានអីចឹងណាឃើញគាត់ live ហើយគាត់អបអរសាទរនៅ30លានអ្នក subscribe នៅលើ YouTube របស់គាត់ហើយគាត់លើកទង់ជាតិខ្មែររបស់យើងទង់ជាតិខ្មែររបស់យើងមានចិត្តទាំងការថតរូបមានទាំងការថតវីដេអូយ៉ាមើលទៅឃើញ amazing មែនទែនអស្ចារ្យមែនទែនក្នុងនាមជាជនជាតិខ្មែរម្នាក់នៅពេលដែលគាត់បានបង្ហាញទង់ជាតិខ្មែរយើងទៅឲ្យពិភពលោកបានឃើញអញ្ចឹងគឺសប្បាយចិត្តមែនទែនព្រោះនេះមិនមែនបង្ហាញត្រឹមតែអេស៊ីយើងទេគឺទូទាំងពិភពលោកតែម្ដងអញ្ចឹងចំណុចនេះក៏ជាចំណុចមួយដែលល្អដែរដែលគាត់បានបង្ហាញទៅពិភពលោកហើយចំណុចទី3គឺនៅចិត្តចុងបញ្ចប់ឃើញមានបងសីម្នាក់ដែលគាត់ពាក់ខោអាវបុរាណអាវរបាំឬក៏អាវអប្សរាមកហើយយកអាវឲ្យ speed ជួយសញ្ញាគាត់ថាគាត់ជា fan គាត់ទើបតាររំរបាំចប់អញ្ចឹងណា even គាត់ចប់គាត់ក៏រត់មកឬក៏គាត់ធ្វើដំណើរមកជួប speed តែម្ដងព្រោះគាត់ជា fan របស់ speed ហើយយកអាវមកឲ្យ speed ជួយសញ្ញាអញ្ចឹងទៅកាលនេះក៏បានបង្ហាញអំពីវប្បធម៌របស់ខ្មែរយើងដែរតាក់ទងទៅនឹងអប្សរាខ្មែររបស់យើងហើយជាមួយនឹងសម្លៀកបំពាក់ទៅកាន់ពិភពលោកថាខ្មែរយើងគឺមានប្រពៃណីបែបនេះដូចគ្នាសម្លៀកបំពាក់បែបនេះដូចគ្នាហ្នឹងហើយចំណុចដែលខ្ញុំមើលឃើញគឺមានប៉ុណ្ណឹងហើយខ្ញុំអត់ដឹងថាស្អាតស្អាតមានការ live ទៀតអត់ទេព្រោះអីយើងទើបតែ live បានប្រហែលជា50នាទីទេអញ្ចឹងខ្ញុំរំពឹងទុកថាអាចនឹងមានការ live នៅថ្ងៃស្អែកពេលព្រឹកបើសិនជាអាចមានការ live នៅពេលព្រឹកសងចំពោះថ្ងៃនេះវិញព្រោះយើងបើប្រៀបធៀបពីប្រទេសគេ2ថ្ងៃគេ live បាន6ម៉ោងជាងទៅ7ម៉ោងតែខ្មែរយើងទើបតែបាន50នាទីតែប៉ុណ្ណោះអញ្ចឹងខ្ញុំសង្ឃឹមថាស្អែកគេនឹង live សងរហូតទៅដល់5ម៉ោងទៅ6ម៉ោងវិញព្រោះអីស្អែកគេប្រហែលជាធ្វើដំណើរទៅប្រទេសថៃហើយតាមច្រកព្រំដែនប៉ោយប៉ែតអញ្ចឹងខ្ញុំសង្ឃឹមថានឹងមាន live មុននឹងគាត់ធ្វើដំណើរទៅប្រទេសថៃវិញហ្នឹងហើយអានេះគាត់ទៅជាការរំពឹងទុករបស់ខ្ញុំហីព័ត៌មានខ្ញុំ search មើលនៅក្នុងអ៊ីនធឺណិតដែរតែអត់ឃើញព័ត៌មាននឹងសោះអញ្ចឹងអត់បានចែករំលែកទៅគ្នាយើងទេហើយយើងរំពឹងថានឹងមានការ live song វិញអានេះជារំពឹងទុករបស់ខ្ញុំហីណា
នឹងហើយអរគុណនេះជាការសង្ខេបនៅ event ហើយមួយទៀតខ្ញុំឃើញមួយទៀតគឺមាន fan Messi ម្នាក់ដែលគាត់បានយកអាវ Messi ហើយមកជួប speed យ៉ាគាត់ខ្លះហានមែនតើខ្ញុំអត់ដឹងថាគាត់ជាកូនខ្មែរឬក៏ជនជាតិបរទេសគឺគាត់និយាយភាសាអង់គ្លេសបានរៀងល្អដែរហើយគាត់ថាគាត់ជា fan Messi ហើយខ្លះហានមែនតើហើយគាត់តែគាត់ស្រឡាញ់ឬក៏ជួយចិត្ត speed ជាងអញ្ចឹងមានថាគាត់គំរបង្ហាញថាក្នុងនាមជាគាត់ជា fan Messi នៅក្នុងវិស័យបាល់ទាត់ប៉ុន្តែគាត់ចូលចិត្តមើល speed ឬក៏ចូលចិត្ត speed ច្រើនជាងដែរនៅក្នុងវិស័យ entertainment ឬក៏ YouTube នេះអញ្ចឹងហើយខ្ញុំឃើញ speed យកគាត់អត់មានការខឹងសប្បាយទេគាត់ appreciate ដែរទៅលើ fan ម្នាក់ហ្នឹងយកខ្ញុំគាត់ថាយើងអត់គួររើសអើងតាក់ទងទៅនឹង fan និង idol ទេ Messi ក៏ដោយ Ronaldo ក៏ដោយគាត់គឺសិតតែជាអ្នកដែលជោគជ័យនៅលើវិស័យបាល់ទាត់អញ្ចឹងបើសិនជាយើងចូលចិត្តម្នាក់ណាក៏ដោយក៏គុំទៅស្អប់មកខាងទៀតអីពួកអីគាត់នៅក្នុងវិស័យតែមួយទេទោះជាយើងខឹងឬស្អប់គាត់ក៏គាត់នៅតែជោគជ័យដែរសំខាន់យើងត្រូវ feeling ថាបុគ្គលម្នាក់ណាដែលយើងចូលចិត្តយើង follow គាត់ដើម្បីទទួលបាន motivate ពីគាត់ធ្វើអ្វីដែលគាត់ motivate យើងឲ្យជោគជ័យដោយគាត់ទោះមិនបានជោគជ័យដោយ idol យើងក៏វាអាចថាឲ្យអស់ពីសមត្ថភាពរបស់យើងចឹងយើងខ្លះជាបុគ្គលឬក៏កីឡាករមួយដែលឆ្នើមប្រចាំប្រទេសយើងអីចឹងទៅឬក៏បើសិនជាអាចយើងអាចទៅពិភពលោកដោយកីឡាករនៅប្រទេសកូរ៉េមួយចំនួនក៏អាចទៅលីកកំពូលអីចឹងទៅអានេះជាអ្វីមួយដែលយើងគួរធ្វើកុំស្អប់គ្នាដោយសារតែ fan និង idol នឹងអីអានេះជាឱកាសកាត់មួយដែលគ្នាយើងគួរតែមានសម្រាប់ប្រជាជនឬក៏ក្មេងៗជំនាន់ក្រោយគុំមានការរើសអើងទៅលើក្រុមអីយើងធ្វើម៉េចធ្វើតាមការជួយចិត្តរបស់យើងហើយយើងអត់ស្អប់ក្រុមផ្សេងដូចជាទៅលើបទចម្រៀងដែលគ្នាយើងបែងចែកបពពួកមានខាងសរខាងខ្មៅហ្នឹងនៅប្រទេសកម្ពុជាយើងខ្ញុំឃើញមានដែរតទៅទៅនឹង music rap style សុំគុំអីគុំអីចូលចិត្តខាងណាក៏ចូលចិត្តតែគុំស្អប់មកចម្រៀងទៀតអីគេអត់មានធ្វើឲ្យយើងទេកុំទៅស្អប់គេអីអានេះជា positive thinking ហើយគ្នាយើងគួរតែមានដើម្បីកុំឲ្យយើងឆ្លោះប្រកែកគ្នានៅក្នុងប្រទេសខ្មែរស្រឡាញ់ខ្មែរខ្មែររួមរួមខ្មែរដើម្បីខ្មែរទាំងអស់គ្នាអូខេអរគុណច្រើនខ្ញុំគាត់ថាខ្ញុំនិយាយជាងច្រើនតិចហើយនៅក្នុងវីដេអូនេះប៉ុន្តែខ្ញុំដឹងថាគ្នាយើង even បច្ចុប្បន្នដែល popular នៅក្នុង internet គឺi speed iso speed speed និង gambo c1000 ដែលជា event ធំមួយនៅក្នុងប្រទេសកម្ពុជារបស់យើងគឺកម្រមានមែនតើ event នេះធំមកព្រោះអ្នកចូលរួមសុទ្ធតែជាបុគ្គលល្បីល្បីនៅក្នុងសូសលមីឌាក៏ដោយនៅក្នុងវិស័យកីឡាក៏ដោយដូចជាមានអតីតកីឡាករនៅក្លឹប Manchester United មកប្រទេសកម្ពុជាយើងហើយមាន fan គាត់ជាច្រើនមែនតើគ្នាយើងមួយចំនួនប្រហែលជាអត់ដឹងទេគឺ fan កីឡាករនៅក្នុងក្លឹប menu គឺច្រើនមែនតើនៅប្រទេសកម្ពុជាយើងហើយអ្នកដែលមានអាយុវ័យរៀងចំណាស់តិចក៏ជា fan បាល់ទាត់ដែរបាល់ទាត់ក្លឹបនឹងដែរគឺអញ្ចឹងមានគាត់ចង់ជួបមែនតើជួប idol របស់គាត់រត់បានទៅជួបនឹងប្រទេសគេមែនប៉ុន្តែគាត់មានឱកាសមកប្រទេសកម្ពុជាយើងហើយយើងអាចមានឱកាសជួបគាត់អានឹងហាក់ក្តីសម័យខ្លះជាការពិតណាហើយខ្ញុំឃើញពូរៀនថតក៏គាត់បានទៅជួប idol គាត់ដែរព្រោះខ្ញុំដឹងថាគាត់ជា fan menu ហើយគាត់បានជួប idol គាត់យ៉ាវាជា dream come true មួយ appreciate ហ្នឹងហើយអរគុណខ្ញុំសូមបិទវីដេអូត្រឹមនេះហើយជួបគ្នានៅវីដេអូក្រោយទៀត bye bye and also love green apples too